សួស្តីបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាសូមប្រយ័ត្នឲ្យមែនទែនថ្ងៃនេះកម្ពុជាមានចំនួនអ្នកបាត់បង់ជីវិតច្រើនទៀតហើយខណៈអ្នកឆ្លងវិញគឺឡើងជិតដល់ខ្ទង់ពាន់ផងដែរដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវទាក់ទងទៅនឹងរបស់ COVID តើអ្នកឆ្លងថ្ងៃនេះខ្ទង់ពាន់មកគឺចំនួនប៉ុន្មាននិងអ្នកបាត់បង់ជីវិតឡើងច្រើនទៀតហើយនោះគឺឡើងដល់ប៉ុន្មាន សូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទព័ត៌មាននេះខ្ញុំតែកុំភ្លេចក្នុងការជួយចុចស្ដាប់សក្រិបនិងឡាយដើម្បីទទួលបានព័ត៌មានថ្មីៗពីឆានែលនេះខ្ញុំបន្ថែមទៀតខាងក្រសួងសុខាភិបាលនៅថ្ងៃទី10ខែកក្កដាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសជាសារព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដថ្មីចំនួន963នាក់បន្ថែមទៀតហើយក្នុងនោះមាន733ករណីគឺជាករណីសហគមន៍ ចាព្រឹត្តិការណ៍23កុម្ភៈខណៈអ្នកជំងឺចំនួន743នាក់ជាអ្នកជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យត្រឡប់ទៅផ្ទះវិញផងដែរគិតត្រឹមព្រឹកថ្ងៃទី10ខែកក្កដាឆ្នាំ2021នេះនៅកម្ពុជាមានអ្នកឆ្លងសរុបចំនួន 59,978នាក់និងអ្នកជាសះស្បើយសរុបមានចំនួន 51,660នាក់ព្រមទាំងអ្នកឆ្លងថ្មីនៅថ្ងៃនេះ មានចំនួន 743នាក់ សរុបអ្នកបាត់បង់ជីវិតដោយសារតែ COVID វាយលុកសួត អស់គឺមានចំនួន 881នាក់ ថ្ងៃនេះអ្នកដែលបាត់បង់ជីវិតថ្មីបំផុតនៅថ្ងៃនេះបន្ថែមគឺមានចំនួន 26នាក់ សូមបញ្ជាក់ផងដែរថា ថ្ងៃនេះអ្នកបាត់បង់ជីវិតដោយសារតែ COVID 19 មានចំនួន 26នាក់ និងអ្នកឆ្លងថ្មីថ្ងៃនេះកើនដល់ក្បែរខ្ទង់ពួនទៀតហើយគឺចំនួន 933នាក់ផងដែរ សូមបងប្អូនទាំងអស់គ្នាប្រុងប្រយ័ត្នឲ្យមែនទែននៅបីកុំបីការពារបើមិនចាំបាច់សូមកុំចេញពីផ្ទះបើចេញពីផ្ទះសូមកុំនៅយូរមួយកន្លែងរហូតដល់ 15 នាទីអីសោះព្រោះជំងឺនេះវាប្រើរយៈពេល15នាទីវានឹងវាយលុកចូលខ្លួនរបស់យើងបានសូមការពារទាំងអស់គ្នានៅបីកុំបីការពារជាចម្បង ដើម្បីឲ្យគ្រួសាររបស់យើងទទួលបាននូវសុខភាពល្អនិងប្រទេសជាតិទទួលបាននូវសេដ្ឋកិច្ចត្រឡប់មកវិញគឺបានន័យថាប្រទេសមានពណ៌បៃតងឡើងវិញកុំឲ្យមានវត្តមាន COVID នៅកម្ពុជារបស់យើងយូរពេកនេះគឺជារឿងរ៉ាវប៉ះពាល់ដល់ខាងវិថីចាសេដ្ឋកិច្ចខ្លាំងណាស់ ចំណុចនេះអត្តបទព័ត៌មានតកតងទៅនឹងរឿងនេះគឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមពី Channel នេះខ្ញុំទៀតសូមប្រិយមិត្តជួយ Subscribe និង Like សម្រាប់អត្តបទព័ត៌មានមួយនេះ Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា